ទោះឲ្យបុណ្យនេះសូមបញ្ជាក់ផងដែរថាខ្ញុំធ្វើពិធីបុណ្យរាប់បាតដាពឹស្ដានខ្ញុំមានប្រគេនចង្ហាន់ព្រះសង្ឃ500អង្គក្នុងមួយថ្ងៃ បាទ មួយថ្ងៃ500អង្គមួយថ្ងៃ500អង្គគឺធ្វើម្ហូបចិនតុកហ្មងហ្នឹងហើយចាអញ្ចឹងចំពោះលឺសូវការរាប់បាតកន្លែងខ្លះយើងលឺសូវរាប់បាតខំវិចខ្ចប់ម្ហូបធ្វើមិនបាន500អង្គបាន500កញ្ចប់អ្នកនេះមកឆ្ងាយមកចិត្តអញ្ចឹងណាអញ្ចឹងចំណុចទៅនេះសូមជំរាបជូនផងថាបើសិនជាបងប្អូនមានសទ្ធាមានបំណងមកចង់ចូលរួមបុណ្យដែរគឺថាបាយរាប់បាតខ្ញុំមានកំ pl ហើយចាមិនបាច់តាមមកទេចូលទៅរួមមកចាមកបាយមានបាយសម្រាប់រាប់បាតហើយមកទៅខ្លួន 5យប់6ថ្ងៃហ្នឹងតើវត្តមានរបស់ព្រះអង្គដែរលោក ក្នុងចន្លោះ5យប់6ថ្ងៃនេះព្រះអង្គពេញមួយថ្ងៃពេញគឺថ្ងៃទីថ្ងៃសៅរ៍ថ្ងៃសៅរ៍ថ្ងៃទី4អេថ្ងៃទី5ថ្ងៃទីថ្ងៃទី5ថ្ងៃទី5មេសា ថ្ងៃទី5មួយថ្ងៃពេញ មកព្រះអង្គថាថ្ងៃនោះអាត្មាមួយថ្ងៃពេញមក អូយជំរាបសួរលោក ចាជំរាបសួរ ជំរាបសួរបងប្រុសជំរាបសួរអ្នកម្ដាយបាទជំរាបសួរពុកម៉ែពុកមីងបងប្អូនប្រិយមិត្តទូទាំងនិកជនបាទថ្ងៃនេះដែរខ្ញុំបាទបូរ៉ារួមតែក្រុមការងារបានចុះមកដល់ទីតាំងនៅរមណីយដ្ឋានរាជធានីលង្វែកបាទគឺនៅក្បែរភ្នំឧដុង្គនេះតែម្ដងអញ្ចឹងពុកម៉ែពុកមីងបងប្អូនប្រិយមិត្តទូទាំងនិកជនដោយខ្ញុំបាទចុះមកនេះគឺប្រជុំនឹងលោកជំទាវដោយលោកជំទាវមានដំណឹងល្អបាទគឺដំណឹងកម្មវិធីបុណ្យចែកជូនទៅដល់ញាតិមិត្តពុទ្ធបរិស័ទទីចិត្តទីឆ្ងាយឲ្យបានដឹងជាដំណឹងថាកម្មវិធីបុណ្យនេះជាកម្មវិធីបុណ្យអ្វីហើយប្រារព្ធនៅថ្ងៃខាងមុខតើហើយទៅថ្ងៃណានោះទៅជួបជាមួយនឹងលោកជំទាវដូចតទៅនេះ ចា លោកជំទាវម្ដងទៀតបាទលោកជំទាវអឺមួយឃើញការផ្សព្វផ្សាយនៅក្នុងគណនី page ផ្លូវការរបស់លោកជំទាវថាលោកជំទាវនឹងមានការប្រារព្ធនៅកម្មវិធីបុណ្យរហូតទៅដល់5យប់6ថ្ងៃហើយកម្មវិធីបុណ្យនោះគឺជាកម្មវិធីបុណ្យអ្វីដែរលោកជំទាវ បានឃើញហើយសួរទៀតណាថ្ងៃនេះឆ្ងល់ខ្លាំងដល់ម្ដងនេះចាចាតាមពិតអឺទាំងអស់គ្នាប្រហែលជាបានដឹងហើយនៅថ្ងៃមិគបូជានេះគឺថានៅវត្តចន្ទបចតនារាមហៅវត្តសុទ្ធហ្នឹងគឺថាព្រះអង្គចន្ទមនីបានមានសង្ឃដីកាថាគិតរត់ធ្វើបុណ្យរំលឹកខួបក្រុមជំនុំជម្រះបត្រៃបិដក បាទលោក ហ្នឹងហើយលោកមានសង្ឃដីកាអញ្ចឹងទៅខ្ញុំគ្រាន់តែលើសង្ឃដីកាប៉ុណ្ណឹងថ្ងៃដែល14កុម្ភៈកន្លងមកនេះការធ្វើបុណ្យចម្រើនជនអ្នកម្ដាយនោះខ្ញុំលើកនេះកាន់ក្បាលមីក្រូសុំសាធារណៈមក ឃើញ ចាសុំលើកមុនសុំបុណ្យទេសនាមហាជាតិសុំស្ងាត់ទេណាបើលើកនេះសុំបើកក្បាលមីក្រូនិយាយសាធារណៈហើយព្រះអង្គញឹមញឹមចាត់ទុកថាព្រះអង្គព្រមព្រៀងចាហើយក៏បានរៀបចំថ្ងៃ1មេសាហ្នឹងគឺថាធ្វើពិធីបុណ្យដាពុស្ដា7 7 បាទ ប្រហែលជាអ្នកខ្លះយល់អ្នកខ្លះមិនយល់ហេតុអីពាក្យដាពុស្ដា7 7ហ្នឹង បាទ មិនអញ្ចឹងណាយើងធម្មតាយើងធ្វើបុណ្យដាឆ្លងគឺមានពាក្យដាឆ្លង ចាមាន ចាចាដាឆ្លងចាអត់មានប្រហែលកពីទេតែដានេះគឺដាពុស្ដា7កពីចាអញ្ចឹងអត្តន័យដាពុស្ដា7កពីហ្នឹងគឺដើម្បីរំលឹកដល់ដួងវិញ្ញាណក្ខន្ធថ្វាយដល់ដួងព្រះវិញ្ញាណក្ខន្ធមហាសង្ឃរាជមសង្ឃនាយកអតីតណាមិនមិនចា អតីត ចាដែលបានសម្ដេចដែលបានទ្រង់ចូលទីមង្គតអនិច្ចធម៌កន្លងមកជាពិសេសហ្នឹងគឺថារំលឹកដល់ដួងវិញ្ញាណក្ខន្ធរបស់អ្នកប្រាជ្ញបណ្ឌិតពីដើម បាទបាទ នឹងដែលបានពលីជីវិតទទួលមរណភាពកន្លងមកចាអញ្ចឹងអត្តន័យនៃការដាពុស្ដា7ចោតហ្នឹងប្រហែលជាឯកឧត្តមខាងនេះដឹងច្រើនជាងជួយរៀបរាប់តិចមើល ទៅដឹង អត់ទៅដឹងដែរណា ដឹងដែរបាទប៉ុន្តែ ចា អញ្ចឹងបានចង់មកស្ដាប់ទូជួយរៀបរាប់ ខ្ញុំចេះខ្ញុំដឹងពីតាទួតដឹងពីអ្នកម្ដាយតែថងប្រកាសយ៉ាងណានោះគូសុំបើថាមានការខុសឆ្គងដោយប្រការណាមួយសុំខន្តីអភ័យទោសតែបើត្រូវក៏ជួយរួមទាំងអស់គ្នាគឺថាខ្ញុំធ្លាប់ទៅលឺម៉ាក់ហើយតានឹងបាននិយាយថាបើយើងមានបងប្អូនជីដូនជីតុតាចែកឋានទៅបើសិនជាគាត់ដូចថាទៅកាន់ឋានមិនល្អចុះឋានមិនល្អទទួលដូចថាចង់និយាយថាការគាត់នៅរស់សាងអំពើបាបច្រើនវាមានកម្មដោយប្រការណាមួយហើយពេលដែលគាត់ចែកឋានទៅបើគាត់មិនបានទៅមិនចង់និយាយថាដូចថាមិនបានចាប់ជាតិឬមួយក៏ជាមានបញ្ហាបាក់ចូលដល់ឋានមិនសមគួរហ្នឹងគឺថាបងប្អូនកូនចៅបើមានសទ្ធាគឺថាឲ្យជួយធ្វើបុណ្យដាពុស្ដា7ចប់ហ្នឹង7កម្ពីហ្នឹងចាគឺថាឧទ្ទិសកុសលថ្វាយជូនគាត់ទៅគឺថានឹងមានការដោះលែងចា ចា មាន ហ្នឹង អានិសង្សប្រយោជន៍ចឹង ចា បាទ7កពី ជាងគ្រាន់តែពាក្យខ្លីមួយម៉ាត់ពីសង្ខេបអញ្ចឹងបើសិនជាចង់ដឹងច្បាស់យ៉ាងណានោះប្រហែលជាថ្ងៃបុណ្យហ្នឹងប្រហែលជាមានព្រះអង្គច័ន្ទនេះអាចនឹងមានសង្ឃដីកាបកស្រាយជូនលោកតាលោកយាយបានស្ដាប់ បាទ ហ្នឹងហើយបានដឹងបន្ត សូមសួរលោកជំទាវមួយសំណួរទៀតតើកម្មវិធីបុណ្យនេះប្រារព្ធរហូតដល់5យប់6ថ្ងៃ ចា ចាប់ផ្ដើមពីថ្ងៃទីប៉ុន្មានហើយបញ្ចប់នៅថ្ងៃទីប៉ុន្មាន តាមពិតបុណ្យហ្នឹងជាបុណ្យដាជាធម្មតាគេធ្វើតែមួយយប់មួយថ្ងៃទេ បាទ មួយយប់ពីរថ្ងៃ បាទ ចាមួយយប់ពីរថ្ងៃចាតែដល់ឡែកនេះបុណ្យនេះចាត់ទុកថាជាបុណ្យធំ បាទ សម្រាប់ខ្លួនខ្ញុំផ្ទាល់ក៏ដូចសម្រាប់បងប្អូនមហាពុទ្ធបរិស័ទគឺថាខ្ញុំនឹងយកវិធីបុណ្យនេះប្រព5យប់6ថ្ងៃចាដូចការបុណ្យការបុណ្យទេសនាមហាជាតិហ្នឹងគឺថាតែ4យប់5ថ្ងៃ បាទ តែលើកបុណ្យទី2ធ្វើម៉េចបានធំយក5យប់6ថ្ងៃចា5យប់6ថ្ងៃចា ហ្មង ចាហើយ5យប់6ថ្ងៃហ្នឹងគេសួរថាធ្វើបុណ្យអីច្រើនយូរថ្ងៃមែនគឺថាកម្មវិធីបុណ្យមានហើយតែខ្ញុំចង់ជម្រាបតាមថាគឺថាបុណ្យនេះគឺថាខ្ញុំមានដាពុស្ដា7ចប់ហ្នឹងគឺនិមន្តព្រះសង្ឃទាំងពីរគណៈ បាទ ចាគណៈធម្មយុទ្ធនិងគណៈមហានិកាយ បាទ ចាអញ្ចឹងក្នុងមួយថ្ងៃហ្នឹងគឺថាព្រះសង្ឃសម្ដែងពធសូត្រដាពុស្ដា7កម្ពីហ្នឹងថ្ងៃទី1គណៈធម្មយុទ្ធ បាទ 500អង្គថ្ងៃទី2ហ្នឹងគឺគណៈមហានិកាយ500អង្គចាគឺសូត្រ7កម្ពីហ្នឹង ចឹង ចា ទាំងអស់1000អង្គ ចែកថ្ងៃគ្នាយើងចែកថ្ងៃគ្នាទាំងអស់1000អង្គយើងចែកថ្ងៃគ្នាថ្ងៃទី1គណៈធម្មយុទ្ធចាថ្ងៃទី2គណៈមហានិកាយដល់ថ្ងៃទី3នេះគឺសម្រាប់ដូនជីតាជីឬសិលវ័នសិលវតីដែលគាត់មានសិលក្នុងខ្លួននោះក៏គាត់រួមយើងមួយថ្ងៃដែរ បាទបាទ បាទបាទ អញ្ចឹងការដែលរាប់បាតវាមាន3ថ្ងៃ 3ថ្ងៃ បាទ ចា3ថ្ងៃចា ចំពោះព្រះវត្តមានដ៏ខ្ពង់ខ្ពស់ព្រះអង្គធម្មនវិស័យបណ្ឌិតច័ន្ទមនី ចា វត្តមានរបស់ព្រះអង្គចន្លោះ5យប់6ថ្ងៃហ្នឹងតើវត្តមានរបស់ព្រះអង្គតើលោក ក្នុងចន្លោះ5យប់6ថ្ងៃនេះព្រះអង្គពេញមួយថ្ងៃពេញគឺថ្ងៃទីថ្ងៃសៅរ៍ថ្ងៃសៅរ៍ថ្ងៃទី4 ថ្ងៃទី អេថ្ងៃទី5 4 ថ្ងៃទីថ្ងៃទី5ថ្ងៃទី5មេសា ថ្ងៃទី ចា 5មួយថ្ងៃពេ បាទ ញហ្មង ព្រះអង្គថាថ្ងៃនោះអាត្មាមួយថ្ងៃពេញមក អូយជាថ្លៃ ថ្ងៃពេញអញ្ចឹងបានខ្ញុំដាក់ក្នុងប្រាវកាបខ្ញុំថាថ្ងៃហ្នឹងគឺមានសម្ការផ្ដល់ឱវាទនិងសម្ដែងពធទេសនាដោយព្រះអង្គធម្មវណ្ណៈបណ្ឌិតច័ន្ទមនីពេលព្រឹកចាប់ពីម៉ោងប្រមាណទៅម៉ោងប្រមាណ បាទ ពេលថ្ងៃប្រគេនចង្ហាន់ហើយដល់ពេលរសៀលម៉ោង2ទៅគឺព្រះអង្គបន្តការផ្ដល់ឱវាទបន្តទៀត បាទ ចា បាទ ចាអញ្ចឹង ហើយនៅក្នុងនោះដែរខ្ញុំចាប់អារម្មណ៍ឃើញថាក្នុងកម្មវិធី5យប់6ថ្ងៃហ្នឹងគឺមានដូចជាលខោនដូចជាលបែងលបាំអីផ្សេងទៀតលោកទាវ ក្នុងវិធីបទនេះ5យប់6ថ្ងៃហ្នឹងគឺថាខ្ញុំបានឲ្យក្រុមសិល្បៈយៈមនសម្ដែងរឿងពុទ្ធប្រវត្តិ បាទ រឿងពុទ្ធប្រវត្តិចាពុទ្ធប្រវត្តិនឹងចែកជូនទស្សនារៀងរាល់ថ្ងៃចាគឺថាមួយថ្ងៃមួយភាគមួយថ្ងៃមួយភាគ5យប់6ថ្ងៃហ្នឹងគឺថាបានចប់ បាទ ចារឿងពុទ្ធប្រវត្តិចា រាល់ថ្ងៃមក ចារាល់ថ្ងៃរាល់ថ្ងៃហ្នឹងគឺចាចាត់សម្ដែងនៅពេលដែលកម្មវិធីយើងព្រលឹមឡើងយើងដាសូត្រដាពុស្ដារាប់បាតហើយទេសនាចប់នឹងល្ងាចឡើងសមាធិ បាទ ចាប់ពីម៉ោង2ទៅយើងនាំគ្នាសមាធិ1ម៉ោង បាទ រៀងរាល់ថ្ងៃហើយដល់ម៉ោង3បានចាប់សម្ដែងសិល្បៈចា បាទ គឺថាមានកម្មវិធីអីប្លែកៗនេះទេ បាទ ចា ហើយលោកជំទាវមួយទៀតប្រជាពុទ្ធបរិស័ទគាត់ពេលខ្លះគាត់ស្គាល់រាជធានីលង្វែកតែគាត់អត់ដែរមកគាត់មើលតាមបណ្ដាញសង្គម ចា អញ្ចឹងឧទាហរណ៍គាត់ចង់មកចូលរួមក្នុងកម្មវិធីបុណ្យនេះគាត់នៅឆ្ងាយអញ្ចឹងណាលោកទាវតើមានថាទីតាំងថាដូចជាលេខទូរស័ព្ទដើម្បីឲ្យពួកគាត់បានតំណតំណង ឡើងចេះទៅ ការផ្សព្វផ្សាយហ្នឹង មានតែការផ្សព្វផ្សាយតាមប្រព័ន្ធសង្គមនឹងហើយ លឿន ចាលឿនហើយម្យ៉ាងទៀតបើសិនជាខ្ញុំឲ្យលេខទូរស័ព្ទហ្នឹងគឺក្នុងសម្បត្តិបុណ្យខ្ញុំមានដាក់លេខទូរស័ព្ទ4 5ខ្សែហើយចា4 5ខ្សែហើយចា ខ្លះទៅក៏បានស្បត់ទៅខ្លះក៏បានតាមផ្សព្វផ្សាយហ្នឹង បាទបាទបើពេលខ្លះផ្សព្វផ្សាយហើយហ្នឹងគាត់នៅឆាត់ទេវសួរ នៅ យើង ជឿ ចឹងហើយ លេខនៅក្នុងសម្បត្តិបុណ្យនឹងមាន បាទ ទាំងអស់ បាទ ចា បាទបាទទៅគឺលេខក្រុមការងាររាជធានីវែងណាលោកទាវ ចា4 5ខ្សែហើយមិនមិនតាក់ទងតាមក្រុមសារព័ត៌មានទៀតក៏បានដើម្បីទៅចាតាក់ទងតាមការផ្សព្វផ្សាយនេះទៅចា បាទលោកទាវមានអីបន្ថែមបន្តទៀតទេលោកទាវលោកទាវមានប្រសាសន៍បន្តថែមទៀត ខ្ញុំគ្រាន់តែចង់ថាអត់មានអីទេគ្រាន់តែចង់ថាមានការនិមន្តនិងគោរពអញ្ជើញចា ជាង លោកតាលោកយាយបងប្អូនមហាពុទ្ធបរិស័ទទាំងអស់ដែលមានសទ្ធាជ្រះថ្លានឹងបុណ្យដាពុស្ដាក៏សូមអញ្ជើញចូលរួមតាមការគួរឲ្យបុណ្យនេះសូមបញ្ជាក់ផងដែរថា ខ្ញុំធ្វើពិធីបុណ្យរាប់បាតដាពិស្ដានខ្ញុំមានប្រគេនចង្ហាន់ព្រះសង្ឃ500អង្គក្នុងមួយថ្ងៃ បាទ មួយថ្ងៃ500អង្គមួយថ្ងៃ500អង្គគឺធ្វើម្ហូបចិនតុកហ្មងហ្នឹងហើយចាអញ្ចឹងចំពោះលឺសូរការរាប់បាតកន្លែងខ្លះយើងលឺសូររាប់បាតខំវិចខ្ចប់ម្ហូបធ្វើមិនបាន500អង្គបាន500កញ្ចប់អ្នកនេះមកឆ្ងាយមកចិត្តអញ្ចឹងណាអញ្ចឹងចំណុចទៅនេះសូមជម្រាបជូនផងថាបើសិនជាបងប្អូនមានសទ្ធាមានបំណងមកចង់ចូលរួមបុណ្យដែរគឺថាបាយរាប់បាតខ្ញុំមានកំ pl ហើយចាមិនបាច់តាមមកទេចូលទៅរួមមកចាមកបាយមានបាយសម្រាប់រាប់បាតហើយមកទៅខ្លួនហើយនឹងចង្ហាន់មានកំ pl បាយរាប់បាតក៏មានចង្ហាន់សម្រាប់ប្រគេនព្រះសង្ឃឆានហ្នឹងគឺមានគ្រប់អស់ហើយមាន5 6មុខហើយគឺធ្វើក្តៅក្តៅតែម្ដងអញ្ចឹងបើបងប្អូនមានបំណងថាចង់ចូលរួមកម្មវិធីបុណ្យហ្នឹងដើររាប់បាតគឺថាធ្វើម៉េចចូលរួមតែបច្ច័យទៅចូលទៅបច្ច័យទៅឧទាហរណ៍ថាបើយើងយកបច្ច័យហ្នឹង1000រៀលទៅទិញម្ហូបបងប្អូនអាចថាបច្ច័យហ្នឹង1000បាច់ទិញម្ហូបយកតែ500មកដាក់បាតទៅគឺថាបានបច្ច័យហ្នឹងដល់ព្រះសង្ឃល្អច្រើនជាងដែលយើងល្អជាងយើងទិញម្ហូបកាលណាយើងទិញម្ហូបជិបជប់ជិបជប់ទៅម្ហូបច្រើនគ្នាព្រះសង្ឃឆាន់មិនអស់តែឆាន់អត់អស់បោះចោលដែរហើយសល់ចាសល់ជាងការម្ហូបខ្លះយើងធ្វើត្រូវទម្លាប់បាន500កញ្ចប់ត្រូវធ្វើតាំងពីយប់ម្ហូបខ្លះវាអាចធំក្លិនឬមួយក៏អាចហូបអត់កើតឆាន់អត់បានអញ្ចឹងបើបងប្អូនមកជាបច្ច័យគឺថាបានដល់ព្រះសង្ឃងាយស្រួលដល់ព្រះសង្ឃចាត់ការទូទៅអញ្ចឹងកម្មវិធីនេះខ្ញុំធ្វើប្លែកពីគេត្រង់ថារាប់បាតហ្នឹងខ្ញុំមានបាយសម្រាប់ជូនបងប្អូនដូចថាចង់រាប់យើងមានបាយជូនគាត់សម្រាប់រាប់បាតហ្នឹងណាចាហើយគាត់ចាំដល់បច្ច័យទៅហើយចាមិនបាច់យកហ្នឹងឯងមិនបាច់ទេហើយចាហើយម្ហូបខ្ញុំម្ហូបខ្ញុំបានធ្វើហើយសម្រាប់ប្រគេនព្រះសង្ឃបើថាគាត់មានចូលមានសទ្ធាគឺថាគាត់ចូលរួមប្រគេនចូលរួមប្រគេនទៅចាចាសំខាន់នៅមានបច្ច័យរាប់បាតទៅបានហើយអញ្ចឹងនៅនេះមានទាំងអស់កំ pl ចាចាគាត់តែចង់ជម្រាបប៉ុណ្្នឹងប៉ុន្តែគាត់ថាការសំរុំសំក្រុមខុសពីបំណងបងប្អូនគឺខ្ញុំដឹងនេះតាមចិត្តខ្ញុំគឺខ្ញុំសុំធ្វើអញ្ចឹងហើយចាសុំធ្វើអញ្ចឹងចាចា បាច់ចាំយួរស្រាក់យួរចានយួរឆ្នាំ សួរមិនគាត់ក៏ចេះក៏ជប់ចាប់ទី1ទី2ក៏បច្ច័យមកចូលបនហើយទី2បើយើងមានកញ្ចប់ច្រើននឹងប្រសង់ពិបាកយួរយើងយើងច្រើនអ្នកឃើញម្ដងម្ដងដាក់បាវខ្ញុំឃើញរាប់បាតខ្ញុំធ្លាប់ធ្វើវិធីរាប់បាតច្រើនហើយបើដំបូងខ្ញុំធ្វើរាប់បាតរាប់បាត500អង្គខ្ញុំដាក់ប្រសង់គង់ហើយខ្ញុំដាក់ចង្ហាន់ដាក់ស្អីស្អីនៅលើតុទាំងអស់អ្នកណាចង់រាប់បាតដើរដាក់អញ្ចឹងដើរដើរដាក់បាតហ្នឹងហើយហ្នឹងហើយលើកនេះខ្ញុំធ្វើប្លែកពីមុនកន្លងទៅចាអញ្ចឹងគាត់ចង្អៀតជើងចារៀបតុមកល្វែងហើយដាចាដាក់បាតចាបាតហ្នឹងគឺបាតប្រសង់ហ្នឹងខ្ញុំមានបាយសម្រាប់ដាក់ទៅយើងជូនបាយគាត់មួយចានចានគាត់រាប់ទៅចា ខ្លួនឯងទៅដើម្បីបាន បុណ្យមកហើយបច្ច័យខ្លួនឯងទៅបានដល់ប្រសង់បានបានល្អនិយាយរួមបច្ច័យមួយម៉ាត់ហ្នឹងគឺថាយើងចង់ទៅទិញភេសជ្ជៈក៏បានទិញចង្ហាន់ក៏បានទិញអីក៏បានលោកប្រើការទូទៅបានទាំងអស់បានបនច្រើនជាងដែលយើងធ្វើអាកញ្ចប់ចិត្តចាប់ហ្នឹងហ្នឹងហើយ ចាហើយលោកទាវចុងក្រោយសូមមិនភ្លេចសួរទីតាំងតើប្រារព្ធកម្មវិធីនេះគឺនៅលើកូនភ្នំព្រំវិហារធម៌ឬក៏នៅកន្លែងណាអូទីតាំងដែលប្រារព្ធនោះគឺនៅលើភ្នំកូនវិធី កូនភ្នំ ព្រំវិហារធម៌នឹងនៅកន្លែងបុណ្យជាតិទេសនាមហាជាតិលើកមុនប៉ុន្តែប្រែខ្លាយបន្តិចខុសបន្តិចខុសលើកមុនបន្តិច ខ្លាំង ប្លែកប្លែក ហើយលើកនេះខ្ញុំមានធ្វើរោងអត់ដូចមុនទេចាព្រោះយើងការពារចាមានធ្វើរោងហើយមាននិយាយរួមបងប្អូនជើញមកមើលចាប្លែកហើយណាមួយយើងធ្វើបុណ្យថ្ងៃ1ដល់ថ្ងៃ6បាទថ្ងៃ12 13ចូលឆ្នាំខ្មែរយើងទៀតអញ្ចឹងប្រហែលជាទុកឲ្យវែងរហូតដល់ឆ្នាំចូលឆ្នាំនឹងប្រពៃណីជាតិនេះផងចាអត់ ហើយលោកទាវមួយទៀតចង់បញ្ចប់ចំពោះពុទ្ធបរិស័ទចាស់ជរាបើគាត់មកហើយគាត់ចង់នៅដល់ចប់កម្មវិធីតើមានកន្លែងណាឲ្យគាត់សម្រាកដែរទេឥឡូវនេះអឺដោយសារបុណ្យលើកមុនយើងមានគំរូ បាទ អញ្ចឹងលើកនេះបុណ្យលើកនេះប្រហែលជាខ្ញុំលើភ្នំព្រំវិហារធម៌ខ្ញុំទុកឲ្យគាត់ស្នាក់នៅនឹងអ្នកលោកដូឲ្យគាត់អាចបោះតង់លើនឹងក៏បានហើយបើស្នាក់នៅយើងមានតាមកញ្ចុះនោះតែឲ្យធ្វើរោងសម្រាប់គាត់ស្នាក់នៅនឹងគឺថាអត់ទាន់ធ្វើបានទេ បាទ ចាអត់ទាន់ធ្វើបានទាំងនឹងគាត់ដោះស្រាយខ្លួនគាត់អាចស្នាក់នៅនៅជុំវិញភ្នំលើភ្នំនឹងបានព្រោះឥឡូវខ្ញុំបែងចែក ចង់វាយអីតាមបុណ្យ ព្រោះឥឡូវខ្ញុំបែងចែកទៅថាកន្លែងបុណ្យខ្ញុំចែកផ្លូវដាច់អត់ឲ្យចូលអត់ឲ្យចូលប្រឡូកប្រឡូកដូចមុនទេខ្ញុំបែងចែកច្បាស់អញ្ចឹងគឺថាគាត់អាចមកស្នាក់នៅលើភ្នំនឹងក៏បាននៅលើតាមអគារតាមរោងដែលខ្ញុំមានកន្លងមកតាមកញ្ចុះក៏បានដែរចាចាតែលើកនេះចែកដាច់តែចាំមើលដល់ពេលចុងឆ្នាំបើសិនតែមានប្រពៃពិធីបុណ្យទស្សនាមហាជាតិនឹងខ្ញុំនឹងរៀបចំរោងសម្រាប់ទទួល25ខេត្តក្រុងចាលើកនេះរៀបអត់តវាខ្លីពេកវាខ្លីពេកពេលខ្លីពេកចាពេលខ្លីពេក កម្មវិធីធំទៅមហើយដែរ ចានេះតាំងពីខែ12មក តភិករហូតនេះអត់មានបាននេះរៀបចំរហូត ប្រេង នេះ នៅចម្រាញ់ប្រេងនោះបនហើយចម្រាញ់ប្រេង ហើយបន្តបានបន ហើយបន្តរហូតហ្នឹងចា ថ្ងៃ14កុម្ភៈ ចា បាទថាទៅលំទាវរវល់រហូតមានញឹកមក តែបើមានពេលវែងខ្ញុំនឹងរៀបចំរោងឲ្យគាត់តែប្រហែលជាធ្វើអត់តាន់ បាទ ព្រោះឥឡូវសំខាន់តែរោងគាត់ជ្រោកតែខ្ញុំជឿថាគាត់អាចស្នាក់នៅនៅរោងដែលយើងរោងបនហ្នឹង រោងបនបាន អាចចា គាត់អាចគាត់ដឹង តែអាចណាថ្ងៃមុនខ្ញុំឲ្យស្នាក់នៅនឹងហ្នឹងថ្ងៃ14កុម្ភៈស្មាទោសលោកឯងគាត់ទៅហើយគាត់ទុកកថោនៅនឹងគេនឹងគាត់មកជើងគាត់គាត់យប់ឡើងគាត់សម្រានគាត់ខ្លាចឆ្អេះឆ្អាបគាត់ដើរឆ្ងាយគាត់ខ្លាចគាត់កាន់កថោមកគាត់ទុកកថោដល់ព្រលឹមឡើងគាត់មានយកចាក់គាត់ទុកកថោនៅហ្នឹងអើយឥឡូវហ្នឹងនៅក្នុងបច្ចុប្បន្នចឹងចាំមើលគិតតាមនឹងទៀតហ្នឹងមិន តែតាមហ្នឹង អរគុណណាស់លោកទាវ ចាចា លោកទាវមានអ្វីបន្ថែមទៀតទេលោកទាវខ្ញុំអស់ហើយអស់ អស់ហើយ អរនេះ ថ្ងៃនឹងខែអស់ហើយ មើលបងបងប្រុសបណ្ឌិតមានអីថែមទេ បងដូចគ្មានអីដែរ អ្នកម្ដាយមានថែមអត់ មានបន្ថែមតើ បាទ អឺជូនពរលោកជំទាវ អូចា បើលោកទាវបាទ ចាសាធុ ភាពល្អបាទជនយូរ ចាសាធុសាធុ ធ្វើទៀននេះបាទគាត់ពួកខ្ញុំជ្រកកោនធ្វើជាមួយលោកទាវ សាធុហ្នឹងហើយធ្វើម៉េចឲ្យបានជួបគ្នាធ្វើបុណ្យបន្តទៀតហើយមានសំណាងល្អចាក់ផុតទុកទាំងអស់គ្នានោះបានធ្វើបុណ្យជួបនឹងព្រះច្បាស់ធម៌ណា សាធុខ្ញុំហ្នឹងមួយលោកទាវមើលបនទេសនាមហាទៀតអស់បាទពុកម៉ែពុកមីងបងប្អូនបាទប្រិយមិត្តទូទាំងនិកជនបាទបានស្ដាប់ប្រសាសន៍របស់លោកជំទាវបាទអង្គញាកតេបណ្ឌិតបាទសៀងច័ន្ទហេងលោកជំទាវបានបញ្ជាក់ច្បាស់ច្បាស់ហើយកម្មវិធីបុណ្យនេះរហូតទៅដល់5យប់6ថ្ងៃហើយក៏មានវត្តមានដ៏ខ្ពង់ខ្ពស់របស់ព្រះអង្គធម្មនវិស័យបណ្ឌិតច័ន្ទមនីផងដែរអញ្ចឹងពុកម៉ែពុកមីងបងប្អូនកុំភ្លេចចូលរួមឲ្យបានច្រើនកកជាពិសេសគឺមានយៈបាទតែមើលទៀតលខោនបាទអរគុណបាទ លខោនលើកនេះសម្ដែងរឿងពុទ្ធប្រវត្តិល្អ ពុទ្ធប្រវត្តិទៀត ពុទ្ធប្រវត្តិហ្នឹងហើយឲ្យយើងដឹងហ្នឹងហើយអត់ចាវាវែងដល់អញ្ចឹងយើងមានពេលវែងសម្ដែងរាល់ថ្ងៃអញ្ចឹងល្អ អរគុណណាស់លោកជំទាវ ចាចាអរគុណហ្នឹងហើយជូនពរសំណាងល្អចាសាធុអរគុណហ្នឹងហើយ